ចាសសូមសួរពុកម៉ែបងប្អូនជនមហាជនទាំងអស់ថ្ងៃនេះខ្ញុំមានព័ត៌មានមួយដែលនិយាយអំពីបញ្ហាសុខភាពនិងសម្រស់ចាសម្សៅរមៀតក៏អាចកម្ចាត់រោមក្លៀកឲ្យអស់ដោយមិនបាច់កោបបានតចាសបានដែរចាសចំពោះអ្នកដែលមាននៅរោមក្លៀកដោះច្រើនឬមួយក៏វែងវែងអីយើងខ្ជិលកោយើងអាចប្រើទៅតាមរូបមន្តមួយនេះគឺវាជ្រុះចេញអស់តែម្ដងជីទូទៅនារីនារីយើងភ័ក្រច្រើនតែងតែជ្រើសរើសនៅការដកកោឬក៏ប្រើប្រាស់ក្រមួនមកបកដើម្បីជំរុះនៅរោមដែលមាននៅត្រង់ក្លៀកនិងរាងកាយមួយចំនួនដែលគេមិនត្រូវការវាក៏ប៉ុន្តែពួកគេមិនបានដឹងចាស់មិនដែលគិតពីវិធីសាស្ត្របុរាណទេថ្ងៃនេះយើងនឹងសូមណែនាំជាមួយនៅរូបមន្តពិសេសនេះប្រសិនបើលោកអ្នកបានប្រើប្រាស់នៅវិធីសាស្ត្រមួយនេះអ្នកនឹងពេញចិត្តហើយវាមិនបង្កការឈឺចាប់អ្វីឡើយចាស់ចំពោះអ្នកដែលចូលចិត្តដករោមក្លៀកហើយចឹងតែគឺប្រើប្រាស់នៅក្រមួនក្រមួនយើងយកទៅបកហ្នឹងគឺមានការឈឺចាប់មែនទែនតែនៅក្នុងរូបមន្តមួយនេះគឺយើងប្រើប្រាស់វាហើយជាពិសេសគឺវាគ្មានការឈឺចាប់អ្វីឡើយនៅក្នុងអត្ថបទមួយនេះនឹងបង្ហាញអ្នកអំពីការប្រើប្រាស់រមៀតដើម្បីចាបន្ធូររោមញើសរបស់អ្នកចាជំរុះដល់ការចាជំរះរោមឲ្យមានភាពងាយស្រួលនិងគ្មានការឈឺចាប់ផងដែរដើម្បីអនុវត្តវិធីមួយនេះអ្នកត្រូវចាអ្នកត្រូវការតែគ្រឿងផ្សំតែប្រមាណមុខតែប៉ុណ្ណោះហើយខាងក្រោមនេះគឺជាគ្រឿងផ្សំដែលយើងត្រូវប្រើប្រាស់គ្រឿងផ្សំដែលយើងត្រូវប្រើប្រាស់ហ្នឹងគឺមានដូចជាទី1គឺម្សៅរមៀតកន្លះកូនចានចាគឺម្សៅរមៀតយើងហ្នឹងគឺយើងយកកន្លះកូនចានទី2គឺទឹកផ្កាកូឡាបទី3គឺទឹកក្តៅទី4ហ្នឹងគឺកន្សែងស្អាតមួយចាបើនិយាយពីគ្រឿងផ្សំរបស់វាហ្មងគឺមានតែ4មុខតែប៉ុណ្ណោះតែសុទ្ធសឹងតែជាគ្រឿងផ្សំដែលងាយស្រួលរកមែនទែនតែម្ដងព្រីអីការណែនាំវិញគឺមានដូចជាដំបងអ្នកត្រូវចាលាយម្សៅរមៀតជាមួយនឹងទឹកផ្កាកូឡាបឬទឹកផ្កាកូឡាបយើងនេះចូលគ្នារហូតដល់ទទួលបានល្បាយមួយនេះឲ្យសព្វសាច់ស្មើគ្នាចាឲ្យសព្វសាច់ស្មើគ្នាល្អតែម្ដងចាគឺមុនដំបងយើងយកម្សៅរមៀតលាយជាមួយនឹងទឹកផ្កាកូឡាបហើយយើងចាប់ដើមកូរច្របល់ចូលគ្នាបានសព្វល្អសូមលាបល្បាយមួយនេះត្រង់កន្លែងដែលអ្នកចង់ជំរុះរោមចាគឺយើងចង់ជំរុះរោមកន្លែងណាគឺយើងលាបល្បាយមុនទៅអ្នកនឹងសង្កេតឃើញថាការប្រែប្រួលបន្ទាប់ពីប្រើប្រាស់រួចសូមចារងចាំរយៈពេលប្រហែលជា20ទៅ30នាទីចាបន្ទាប់ពីយើងលាបល្បាយមួយនេះនៅលើកន្លែងដែលយើងចង់ជំរុះរោមរួចហើយយើងទុកចោលរយៈពេល20ទៅ30នាទីបន្ទាប់មកទៀតសូមលាងសម្អាតវាជាមួយនឹងចាស់កន្សែងដែលត្រាំជាមួយនឹងទឹកក្តៅចាគឺយើងដាំទឹកក្តៅមួយមករៀងកំក្តៅខ្លាំងពេកណា
្រួព្រោះអាចខ្លាចរលាកស្បែកយើងអញ្ចឹងតែយើងយកអាក្តៅអ៊ុនអ៊ុនមកមកហើយយើងយកកន្សែងស្អាតមួយយកទៅត្រាំនៅក្នុងនឹងរៀងមកស្ទុះអីទៅបន្តមកទៀតយើងសុំធ្វើការជូតត្រដោះថ្នមថ្នមគឺយើងជូតកន្លែងដែលយើងលាបលបាយជំរុះរោមហ្នឹងកន្លែងណាដែលយើងលាបគឺយើងយកកន្សែងហ្នឹងយកទៅជូតចាស់ត្រដោះថ្នមថ្នមដើម្បីឲ្យជ្រុះរោមអស់តែម្ដងចាស់យើងត្រដោះវាថ្នមថ្នមទៅនោះរោមកន្លែងដែលយើងចង់ជំរុះហ្នឹងគឺវាចេញអស់តែម្ដងចំពោះបងប្អូនណាដែលមានចាស់រោមចាស់រោមឃ្លៀកនឹងមិនថារោមកន្លែងណាដែលចង់ជំរុះអីគឺយើងសាអនុវត្តទៅតាមរូបមន្តខាងក្រោមនេះហើយរូបមន្តមួយនេះគឺមិនធ្វើឲ្យយើងនឹងគឺឈឺចុកចាប់អ្វីឡើយគឺមានភាពងាយស្រួលមែនទែនតែម្ដងចំពោះអ្នកដែលខ្ជិលដករោមឃ្លៀកកោរោមឃ្លៀកអីជាពិសេសគឺប្រើក្រមួនយកមកបកហ្នឹងគឺមានការឈឺចុកចាប់មែនទែនតែរូបមន្តមួយនេះគឺយើងអនុវត្តទៅតាមរូបមន្តមួយនេះហើយគឺគ្មានការឈឺចុកចាប់អ្វីឡើយជាពិសេសនោះគឺងាយស្រួលមែនទែនត្រឹមរយៈពេលតែ30នាទីតែប៉ុណ្ណោះគឺជំរុះយាយរូបគឺឃ្លៀករបស់យើងគឺកន្លែងណាដែលយើងចង់ជំរុះរោមហ្នឹងគឺវាចេញអស់តែម្ដងគ្មានសល់សំបីតាកន្លែងកុលរោមអីចឹងគឺវាជំរុះចេញស្អាតតែម្ដងជាពិសេសនោះគឺបន្ធូររោមញើសរបស់យើងហ្នឹងឲ្យបានរាងធូរស្បើយទៀតផងចាប់ពេលនេះវីដេអូរបស់ខ្ញុំសូមបញ្ចប់ត្រឹមនេះសូមអរគុណពុកម៉ែបងប្អូនសូមជម្រាបលា